ស្រឡាញ់សុខភាពខ្លាំងពេកគាត់ខំតមនៅចំណីអាហារហើយហ្នឹងព្រោះថាតាមដែលគាត់តាមដាននីតិសុខភាពទៅប្រាប់ថាវិជ្ជាបណ្ឌិតប្រាប់ថាឲ្យកាត់បន្ថយកុំឲ្យញ៉ាំនៅសាច់ក្រហមច្រើនអីចឹងវាប៉ះពាល់ដល់សុខភាពហ្នឹងហើយប៉ុន្តែគួរឲ្យសោកស្ដាយគាត់យល់ច្រឡំមកពាក្យថាកាត់បន្ថយជាមួយនឹងតមពាក្យថាកាត់បន្ថយជាមួយនឹងតមហ្នឹងគឺវាមានន័យខុសគ្នាកាត់បន្ថយបានន័យថាយើងធ្លាប់ញ៉ាំ10អញ្ចឹងយើងមកញ៉ាំត្រឹម5អីចឹងណានៅក្នុងឃ្លីបវីដេអូមួយនេះខ្ញុំបាទលីពេញតែសូមចូលរួមចែករំលែកនៅបទពិសោធន៍កន្លងមកដែលខ្ញុំបានជួបប្រទះជាច្រើនហើយក្នុងជីវិតរបស់នៅសប្តាហ៍របស់យើងនេះដូច្នេះនេះជាការចែករំលែកមួយដែលតាក់ទងទៅនឹងការយល់ច្រឡំហ្នឹងហើយការយល់ច្រឡំរបស់យើងម្នាក់ម្នាក់ហ្នឹងហើយដូចខ្ញុំតែងតែនិយាយថាស៊ូយើងកុំយល់បើសិនជាយើងយល់ហើយបែរជាច្រឡំអានឹងជារឿងមួយគ្រោះថ្នាក់ណាស់ដែលអាចនាំយើងទៅដើរផ្លូវខុសហ្នឹងហើយបើសិនជាយើងមិនយល់អានឹងយើងមិនប្រតិបត្តិទៅអានឹងវាអត់មានបញ្ហាអីប៉ះពាល់ទេប៉ុន្តែការដែលយល់ច្រឡំគឺថាជារឿងមួយខុសដើរខុសផ្លូវហ្នឹងហើយជីកដូចជីកឡានខុសផ្លូវអញ្ចឹងណាលាក់ទឹកហ្នឹងហើយដូចជាក្នុងរយៈពេលកន្លងមកខ្ញុំជាមួយលោកអសិទ្ធការីតែងតែធ្វើនៅនីតិសុខភាពដើម្បីចែករំលែកនៅចំណេះដឹងជួយដល់បងប្អូនដើម្បីបង្កើននៅការយល់ដឹងអំពីការថែសុខភាពរបស់យើងណាហ្នឹងហើយក្នុងចំណោមនោះមានមនុស្សជាច្រើនតែគាត់គេហៅថាគាត់បានបំប្រាំពួកយើងតាមរយៈថាគាត់មានចំណេះដឹងច្រើនតាមរយៈនៃការតាមដាននៅនីតិសុខភាពហ្នឹងណាហ្នឹងហើយខ្ញុំក៏មានការត្រេកអរដែរប៉ុន្តែនៅក្នុងចំណោមនោះក៏មានមនុស្សមួយចំនួនតូចដែលមានការយល់ដែរប៉ុន្តែគាត់យល់អត់ត្រូវយល់ច្រឡំហ្នឹងហើយយល់ច្រឡំគាត់យកទៅប្រតិបត្តិខុសហ្នឹងហើយអានឹងក៏ជារឿងមួយដែលគួរឲ្យសោកស្ដាយជាពិសេសគឺថ្មីថ្មីនេះខ្ញុំមាន fan គាត់មកបានមកធ្ងោប្រាប់ខ្ញុំហ្នឹងគាត់ថាយ៉ាប់មែនម្ដាយរបស់គាត់តាំងពីមុនមកគាត់តាមដាននីតិសុខភាពជាប់ជានិច្ចហើយរហូតដល់ឥឡូវហ្នឹងគាត់ស្រឡាញ់សុខភាពខ្លាំងពេកគាត់ខំតមនៅចំណីអាហារហើយហ្នឹងព្រោះថាតាមដែលគាត់តាមដាននីតិសុខភាពទៅប្រាប់ថាវិជ្ជាបណ្ឌិតប្រាប់ថាឲ្យកាត់បន្ថយកុំឲ្យញ៉ាំនៅសាច់ក្រហមច្រើនអីចឹងវាប៉ះពាល់ដល់សុខភាពហ្នឹងហើយប៉ុន្តែគួរឲ្យសោកស្ដាយគាត់យល់ច្រឡំមកពាក្យថាកាត់បន្ថយជាមួយនឹងតមពាក្យថាកាត់បន្ថយជាមួយនឹងតមហ្នឹងគឺវាមានន័យខុសគ្នាកាត់បន្ថយបានន័យថាយើងធ្លាប់ញ៉ាំ10អញ្ចឹងយើងមកញ៉ាំត្រឹម5អីចឹងណាហ្នឹងហើយអាហ្នឹងន័យថាយើងកាត់បន្ថយពីច្រើនមកតិចប៉ុន្តែតមបានន័យថាយើងផ្អាកមិនញ៉ាំនៅមុខម្ហូបមួយចំនួនដែលវិជ្ជាបណ្ឌិតក្រុមគ្រូពេទ្យតែងតែប្រាប់ឲ្យតមនៅពេលដែលយើងមានជំងឺអ្វីមួយឧទាហរណ៍ដូចជាយើងមានជំងឺឈឺក្រពះរលាកក្រពះអញ្ចឹងទៅវិជ្ជាបណ្ឌិតតែងតែលើកទឹកចិត្តឲ្យយើងហ្នឹងតមកុំពិសានៅចំណីអាហារណាដែលវារឹងពេកឬក៏ចំណីអាហារណាដែលវាហឹរពេកចំណីអាហារណាដែលវាមានខ្លាញ់ច្រើនពេកហ្នឹងហើយព្រោះថាពេលដែលយើងមានឬក៏ចំណីអាហារមួយចំនួនដែលវាមានជាតិជូរច្រើនអានោះវាប៉ះពាល់ទៅដល់ក្រពះដែលគាត់កំពុងតែព្យាបាលដូច្នេះត្រូវតមពាក្យថាតមហ្នឹងបានន័យថាយើងត្រូវជៀសវាងកុំពិសានៅទាំងអស់ហ្នឹងដើម្បីឲ្យក្រពះរបស់យើងហ្នឹងវាត្រឡប់មកភាពដើមវិញហើយបានយើងអាចពិសាឡើងវិញបានអាហ្នឹងមានន័យថាតមណាហ្នឹងហើយមួយទៀតការដែលកាត់បន្ថយហ្នឹងបានន័យថាពេលដែលយើងធ្លាប់តែយើងញ៉ាំសាច់ច្រើនហើយឥឡូវហ្នឹងយើងតាមការចង្អុលបង្ហាញពីក្រុមគ្រូពេទ្យ
ឲ្យយើងត្រូវកាត់បន្ថយនៅសាច់ក្រហមកាលណាយើងញ៉ាំសាច់ក្រហមច្រើនពេកវាប៉ះពាល់ទៅដល់សុខភាពដូចជាធ្វើងាយនឹងធ្វើឲ្យយើងនឹងកើតជំងឺមហារីកដូចតាមដែលនេះនឹងមូលហេតុវាមានច្រើនដោយសារជំងឺមហារីកនឹងដោយសារសាច់ក្រហមច្រើនពេកនឹងធ្វើឲ្យវាមានដូចជាខ្ញុំតបបានបបង្ហាញកន្លងមកដែរដោយសារអ្វីខ្លះអញ្ចឹងណានឹងដូច្នេះមិនមែនមានន័យថាញ៉ាំសាច់ក្រហមធ្វើឲ្យយើងកើតជំងឺមហារីកទេប៉ុន្តែវាងាយនឹងធ្វើឲ្យយើងកើតជំងឺមហារីកដោយសារ ABC ចេះចេះតែហ្នឹងហើយហ្នឹងដូច្នេះពាក្យថាកាត់បន្ថយហ្នឹងគឺត្រូវការជៀសវាងកុំពិសាច្រើនត្រូវពិសាយ៉ាងម៉េចដើម្បីឲ្យវាត្រូវតាមស្តង់ដានៃសរីរាង្គរបស់យើងម្នាក់ម្នាក់ហ្នឹងហើយតាមការសិក្សាស្រាវជ្រាវកន្លងមកអ្នកដែលសិក្សាស្រាវជ្រាវអំពីអាហារហ្នឹងគេបានឲ្យដឹងថាកាលពីមុនមនុស្សលោកយើងហ្នឹងត្រូវការសាច់ជាតិសាច់ហ្នឹងគឺតិចវាចាំបណ្ឌិតលើកទឹកចិត្តឲ្យយើងពិសានៅសាច់ហ្នឹងមនុស្សពេញវ័យហ្នឹងត្រឹមតែ70ទៅ80ក្រាមក្នុងមួយថ្ងៃហ្នឹងគឺគ្រប់គ្រាន់ហើយហ្នឹងហើយប៉ុន្តែតាមរយៈនៃការសិក្សាស្រាវជ្រាវថ្មីថ្មីនេះទៀតបានឲ្យដឹងថានៅលើលោកនេះសរីរាង្គរបស់មនុស្សយើងនៅលើលោកហ្នឹងមានតម្រូវការបំពេញជាតិសាច់ហ្នឹងច្រើនជាងអ្វីដែលវេជ្ជបណ្ឌិតអះអាងក្នុងរយៈពេលកន្លងមក20ឆ្នាំកន្លងមកហ្នឹងហ្នឹងហើយដូច្នេះបានន័យថាយើងម្នាក់ម្នាក់អាចទទួលទានសាច់ក្រហមឬក៏ជាតិសាច់ហ្នឹងបានច្រើនជាងមុនតាមរបាយការណ៍របស់ក្រសួងកសិកម្មរបស់សហរដ្ឋអាមេរិកដែលហៅកាត់ថា USDA ហ្នឹងថ្មីថ្មីនេះគេបានចេញរបាយការណ៍មួយប្រាប់ថាមនុស្សពេញវ័យរបស់យើងហ្នឹងយើងអាចពិសានៅសាច់បានច្រើនជាងមុនដូចជាបើនិយាយពីស្ត្រីវិញពីអាយុ19ឆ្នាំទៅអាយុ30ឆ្នាំក្នុងមួយថ្ងៃយើងស្ត្រីនឹងអាចពិសាសាច់នឹងបានរហូតទៅដល់154ក្រាមក្នុងមួយថ្ងៃណាហ្នឹងហើយហ្នឹងបើសិនជាក្នុងមួយថ្ងៃគឺស្ត្រីពី19ទៅ30ឆ្នាំហើយបើសិនជាស្ត្រីពី30ឆ្នាំឡើងទៅគាត់ត្រូវការកាត់បន្ថយបន្តិចគាត់មានសិទ្ធិក្នុងការពិសាសាច់ក្រហមនឹងត្រឹមតែ140ក្រាមតែប៉ុណ្ណោះក្នុងមួយថ្ងៃហ្នឹងហើយស្ត្រីប៉ុន្តែចំពោះបុរសវិញគាត់អាចពិសាបានច្រើនជាងក្នុងមួយថ្ងៃពីអាយុពី19ទៅ30ឆ្នាំបុរសតាមប្របាយការគាត់អាចពិសាបានរហូតដល់184ក្រាមណាហ្នឹងហើយ184ក្រាមបើនិយាយទៅវាស្មើនឹង1ខាំ 1.8 ខាំអញ្ចឹងណាហ្នឹងហើយបើនិយាយថាច្រើនពួកវាអត់ច្រើនដែរ 1.8 ខាំប៉ុន្តែកាលពីដើមឡើយរបាយការណ៍ចាស់ចាស់បាននិយាយថាត្រឹមតែ70ទៅ80ក្រាមក្នុងមួយថ្ងៃទេហ្នឹងហើយដូចខ្ញុំបញ្ជាក់បន្ថែមអញ្ចឹងរបាយការណ៍របស់ USDA របស់អាមេរិកគេបានចេញមកហ្នឹងគេថាយើងអាចញ៉ាំបានច្រើនជាងមុនហ្នឹងហើយដូច្នេះច្រើនក៏វាមិនច្រើនបើធៀបទៅនឹងអ្វីដែលយើងញ៉ាំរាល់ថ្ងៃដែលដោយអត់មានការគិតហ្នឹងគឺយើងញ៉ាំច្រើនមែនតើហើយមួយថ្ងៃអ្នកខ្លាំងសឹងតែកន្លះគីឡូផងក្នុងរយៈក្នុង3ពេលហ្នឹងណាបើយើងសរុបទៅហ្នឹងហើយដូច្នេះបើខ្ញុំត្រឡប់មកវិញបុរសមានសិទ្ធិពិសាពីអាយុ19រហូតដល់30ឆ្នាំហ្នឹងគាត់អាចមានសិទ្ធិពិសារហូតដល់1.84 184ក្រាមណាហ្នឹងបានន័យថា1.84ហ្នឹងហើយចិត្ត2ខាំបើយើងនិយាយទៅហ្នឹងហើយចិត្ត2ខាំហើយបើសិនជាអាយុពី31រហូតទៅដល់50ឆ្នាំគាត់ត្រូវកាត់បន្ថយបុរសហ្នឹងត្រូវកាត់បន្ថយពី31ទៅ50ឆ្នាំហ្នឹងគាត់អាចពិសាបានត្រឹមតែ1.7ក្រាមទេ1.7ខាំបានន័យថា170ក្រាម
ក្នុងមួយថ្ងៃហើយបើសិនជាគាត់លើសពីអាយុ50ឡើងទៅបរោះនឹងគាត់ត្រូវពិសាបានតែ156ក្រាមទេណាពីអាយុ50ដូច្នេះបងប្អូនដែលមានអាយុពី50ឡើងទៅយើងត្រូវបន្ថយជាតិសាច់ត្រឹមតែ156ក្រាមបាទន័យថាមួយខាំកន្លះទៅចុះហ្នឹងហើយដើម្បីធ្វើការងាយស្រួលដូច្នេះក្នុងន័យហ្នឹងខ្ញុំក៏សូមលើកទឹកចិត្តឲ្យបងប្អូនដែលស្ដាប់ហ្នឹងគួរតែស្ដាប់ឲ្យយល់ហើយប្រណិប័តឲ្យត្រូវហ្នឹងហើយដើម្បីជៀសវាងការដែលយើងយល់ច្រឡំឲ្យកាត់បន្ថយយើងបែរទៅជាយើងតមយើងតែងតែដឹងហើយថាប្រូតេអ៊ីនដែលមាននៅក្នុងរាងកាយរបស់យើងហ្នឹងវាសរីរាង្គរបស់យើងមិនអាចបង្កើតប្រូតេអ៊ីនបានទេហ្នឹងហើយដូច្នេះប្រូតេអ៊ីនហ្នឹងគឺជាប្រភពជាតិសាច់ដែលមានកើតឡើងបានដោយសារតាមរយៈនៃការបំពេញបន្ថែមតាមរយៈនៃចំណីអាហារដែលយើងពិសាចូលតាមផ្លូវរំលាយអាហាររបស់យើងហ្នឹងហ្នឹងហើយដូច្នេះប្រភពប្រូតេអ៊ីនហ្នឹងវាមាននៅក្នុងរុក្ខជាតិនិងសាច់សត្វដូច្នេះពីរប្រភេទហ្នឹងគឺជាប្រភេទប្រភពប្រូតេអ៊ីនដែលរាងកាយរបស់យើងត្រូវការយើងតែងតែដឹងហើយថារាងកាយរបស់យើងត្រូវការប្រូតេអ៊ីនហ្នឹងជាតិសាច់ហ្នឹងចាំបាច់ណាស់បើសិនជាបងប្អូនយល់អត់ត្រូវខំតមហ្នឹងបានន័យថារាងកាយរបស់យើងហ្នឹងខ្វះនៅប្រូតេអ៊ីនហ្នឹងប្រូតេអ៊ីនហ្នឹងគឺជាប្រភពនៃការបង្កើតនៅបានកោសិកាសាច់ដុំហ្នឹងហើយដើម្បីទ្រទ្រង់រាងកាយរបស់យើងហ្នឹងហើយដូច្នេះការយល់ច្រឡំគឺជារឿងមួយដែលប៉ះពាល់ដល់សុខភាពហ្នឹងហើយដូច្នេះក្នុងប្រធានបទមួយនេះខ្ញុំចង់ចែករំលែកឲ្យដឹងឲ្យបងប្អូនយល់ថាអ្វីដែលតមហើយជាមួយនឹងការកាត់បន្ថយគឺជារឿងមួយផ្សេងគ្នាណាដូច្នេះក្នុងចំណុចមួយនេះខ្ញុំនិយាយអំពីជាតិសាច់តាបណ្ណាអញ្ចឹងណាដូច្នេះខ្ញុំសង្ខេបឡើងវិញស្ត្រីពី19ទៅ31ឆ្នាំទៅ30ឆ្នាំគាត់អាចទទួលទានសាច់ហ្នឹងបានតែ1ខាំកន្លះទេហ្នឹងហើយ156ក្រាមហើយបើសិនជាគាត់លើសពី31ឆ្នាំឡើងទៅស្ត្រីគាត់ប្រើបានតែ142ក្រាមទេមួយខាំ4ហ្នឹងណាមួយខាំ .4 ហ្នឹងហើយហើយបុរសបានតែពីអាយុ19ទៅ30ឆ្នាំហ្នឹងគាត់អាចមានសិទ្ធញ៉ាំរហូតទៅដល់184ក្រាមបានន័យថា 1.8 ខាំហ្នឹងហើយមួយខាំ7ខាំដែរបើយើងនិយាយអញ្ចឹងណាហើយបើសិនជាបុរសពីអាយុ30ឆ្នាំឡើងទៅដល់50ឆ្នាំអាហ្នឹងគាត់ប្រើបានតែ 1.7 ខាំទេ170ក្រាមហ្នឹងហើយហើយបើសិនជាគាត់លើសពីអាយុ50ឡើងទៅគាត់ប្រើបានតែ156ក្រាមទេដូច្នេះមួយខាំកន្លះណាហ្នឹងហើយដូច្នេះបរិបរគ្នាយើងដែលមានអាយុពី50ឡើងទៅយើងគួរកាត់បន្ថយជាតិសាច់ឲ្យនៅត្រឹមតែមួយខាំកន្លះក្នុងមួយថ្ងៃសម្រាប់អាហារ3ពេលរបស់យើងហ្នឹងហ្នឹងហើយដូច្នេះជាតិសាច់យើងត្រូវប្រើប៉ុណ្ណឹងបើស្អាយើងប្រើតិចជាងហ្នឹងវាអត់គ្រប់គ្រាន់ក្នុងការទ្រទ្រង់នៅសរីរាង្គរបស់យើងទេហ្នឹងហើយដូច្នេះរាងកាយរបស់យើងត្រូវការជាតិសាច់ហ្នឹងហើយទី1ជាតិសាច់ហ្នឹងហើយឥឡូវខ្ញុំចង់និយាយអំពីចុះជាតិខ្លាញ់តើយើងគួរប្រើប្រមាណដើម្បីឲ្យវាគ្រប់គ្រាន់សម្រាប់រាងកាយរបស់យើងក្នុងមួយថ្ងៃហ្នឹងហើយហើយសួរថាតើខ្លាញ់ហ្នឹងយើងគួរតែជាតិខ្លាញ់ជ្រូកជាមួយនឹងខ្លាញ់សត្វជាមួយនឹងខ្លាញ់ពីរុក្ខជាតិតាខ្លាញ់មួយណាល្អជាងតាមការសិក្សាស្រាវជ្រាវគឺថាមួយណាក៏ល្អដូចគ្នាដែរប៉ុន្តែខ្លាញ់សត្វគឺថាបើសិនជាយើងអាយុពីក្រោម50ខ្លាញ់សត្វបើសិនជាយើងប្រើប្រាស់បានត្រឹមត្រូវគឺថាវាជួយសម្រួលគឺល្អឲ្យរាងកាយរបស់យើងដែរក្នុងការជួយបង្កើននៅអរម៉ូនសរីរាង្គរបស់យើងជាពិសេសគឺស្ត្រីដែលនៅក្នុងវ័យដែលបន្តពូជជួយឲ្យកោសិការាងកាយរបស់គាត់នឹងបង្កើតនៅកពេញអង្គមូនរបស់គាត់នឹងបង្កើតនៅអង្គមូនគេហៅថាអង្គមូនបន្តពូជឲ្យសរីរាង្គរបស់គាត់នឹងដើម្បីសម្រួលក្នុងការបន្តពូជមានផ្ទៃពោះអីរបស់គាត់នឹងគឺបានល្អប៉ុន្តែក្នុងលក្ខណៈមួយគឺថាសំរុំ
ហើយសួរថាសំរុំត្រឹមត្រូវគ្រប់គ្រាន់ពុកប្រមាណដែរខ្លាញ់សត្វនោះតាមអង្គការប្របាយការរបស់អង្គការសហជីវជាតិក្នុងមួយថ្ងៃមនុស្សពេញវ័យយើងមានសិទ្ធិក្នុងការប្រើខ្លាញ់នឹងមិនឲ្យលើសពី1សព្រាបាយទេហ្នឹងហើយខ្លាញ់សត្វណាហ្នឹងហើយដូច្នេះបើសិនជាយើងប្រើប្រាស់ក្នុងការដាំស្លោអីហ្នឹងក្នុងមួយថ្ងៃកុំឲ្យលើស1សព្រាបាយដូច្នេះយើងវាស់មើលទៅ1សព្រាបាយមិនតិចទេណាហ្នឹងហើយបើយើងនិយាយអំពី2ក្រាមវិញប្រហែលខ្ទង់ជាប្រហែលជា20ក្រាមទៅប៉ុណ្្នឹងទេដូច្នេះអ្វីដែលងាយស្រួលយើងវាស់នឹងសព្រាបាយដូច្នេះក្នុងមួយថ្ងៃគឺយើងកុំពិសារខ្លាញ់សត្វនឹងឲ្យលើសពី1សព្រាបាយណាអាហ្នឹងក្នុងលក្ខណៈដែលយើងមានសុខភាពធម្មតាហើយជាមួយនឹងអត់មានបញ្ហាលើសសម្ពាធឈាមអត់មានបញ្ហាលើសកូលេស្តេរ៉ុលអត់មានជំងឺទឹកនោមផ្អែមអីអាហ្នឹងយើងអាចមានសិទ្ធិប្រើក្នុងមួយសព្រាបាយមិនឲ្យលើសពី1សព្រាបាយក្នុងមួយថ្ងៃផ្ទុយទៅវិញបើសិនជាយើងមានបញ្ហាជំងឺដូចខ្ញុំរៀបរាប់ខាងលើលើសសម្ពាធឈាមទឹកនោមផ្អែមខ្លាញ់ក្នុងឈាមខ្ពស់យើងត្រូវកាត់បន្ថយឬក៏ជៀសវាងនឹងក្នុងការពិសានៅខ្លាញ់សត្វនឹងជាពិសេសគេលើកទឹកចិត្តមនុស្សដែលមានវ័យពី50ឆ្នាំឡើងទៅគួរតែកាត់បន្ថយកុំប្រើនៅខ្លាញ់សត្វយើងគួរតែមកប្រើគេហៅថាខ្លាញ់ពីរុក្ខជាតិវិញដូចជាប្រេងអូលីវឬក៏ប្រេងសណ្តែកប្រេងអីហ្នឹងអាហ្នឹងគឺថាវាផលប៉ះពាល់វាមានតិចហ្នឹងហើយដូច្នេះការប្រើប្រាស់សុខថាប្រមាណព្រឹកដូចខ្ញុំនិយាយចឹងដែរមួយសព្រាបាយកុំឲ្យវាលើសពីមួយសព្រាបាយក្នុងមួយថ្ងៃគឺគ្រប់គ្រាន់ក្នុងមួយថ្ងៃហើយណាដូច្នេះយើងត្រូវស្ដាប់ឲ្យច្បាស់យល់ច្បាស់ណាខ្លាញ់សត្វយើងមានសិទ្ធិក្នុងការប្រើប្រាស់ប៉ុន្តែកុំឲ្យលើសពីមួយសព្រាបាយក្នុងលក្ខណៈដែលយើងអត់មានជំងឺប្រចាំកាយដូចជាលើសឈាមហើយកូលេស្តេរ៉ុលទឹកនោមផ្អែមឡាក់ម្លាក់ហ្នឹងហើយដូច្នេះចំពោះខ្លាញ់យើងប្រើបានប៉ុណ្្នឹងហ្នឹងហើយហើយសំណួរបន្តមកទៀតសួរថាអញ្ចឹងក្នុងមួយថ្ងៃគ្រូពេទ្យតែងតែប្រាប់ថាឲ្យយើងកាត់បន្ថយជីវៀងក្នុងការប្រើជាតិប្រៃជាតិអំបិលតើយើងគួរប្រើជាតិអំបិលប្រពន្ធាក្នុងមួយថ្ងៃដើម្បីឲ្យវាសមរម្យកុំឲ្យប៉ះពាល់ដល់សុខភាពរាងកាយរបស់យើងគឺត្រូវការណាស់ជាតិអំបិលហ្នឹងគឺថាត្រូវការមែនទែនប៉ុន្តែក្នុងលក្ខណៈមួយឲ្យវាសមល្មមកុំឲ្យវាលើសព្រោះថាអំបិលហ្នឹងគឺមានតួនាទីច្រើនណាស់សម្រាប់ទ្រទ្រង់រាងកាយរបស់យើងហ្នឹងរក្សានៅគេថាជាតិរ៉ែនៅក្នុងរាងកាយរបស់យើងដូច្នេះតាមរបាយការណ៍របស់អង្គការសហជីវិតដែរហ្នឹងបានចង្អុលបង្ហាញឲ្យយើងប្រើប្រាស់ក្នុងមួយថ្ងៃអំបិលតែ5ក្រាមក្នុងមួយថ្ងៃទេមិនឲ្យលើសពី5ក្រាមទេណាក្នុងមនុស្សពេញវ័យម្នាក់ម្នាក់ហ្នឹងដូច្នេះ5ក្រាមបងប្អូនដឹងថាតើ5ក្រាមប្រពន្ធណាដើម្បីឲ្យយើងងាយស្រួលក្នុងការវាស់វែងក្នុងជីវិតរស់នៅរាល់ប្រចាំថ្ងៃរបស់យើង5ក្រាមហ្នឹងគឺវាស្មើនឹង1ស្លាបព្រាកាហ្វេដូច្នេះក្នុងមួយថ្ងៃយើងអាចប្រើអំបិលមិនឲ្យលើសពី1ស្លាបព្រាកាហ្វេទេដូច្នេះគិតទៅជាតិប្រៃគឺយើងត្រូវតែកាត់បន្ថយហើយប្រើកុំឲ្យលើសពី1ស្លាបព្រាកាហ្វេដូច្នេះតែ5ក្រាមទេណាក្នុងមួយថ្ងៃកុំឲ្យលើសពីហ្នឹងហើយក្នុងរបាយការណ៍ដដែលហ្នឹងបាននិយាយថាបើសិនជាយើងក្នុងម្នាក់ៗបើប្រើពី7ក្រាមឡើងទៅបានលើសពី1ស្លាបព្រាកាហ្វេឡើងទៅរាល់ថ្ងៃបុគ្គលហ្នឹងងាយប្រឈមនឹងជំងឺលើសឈាមឬក៏ជំងឺសរសៃឈាមជំងឺបេះដូងដែលធ្វើឲ្យសរសៃឈាមបេះដូងរឹងឡើងឬក៏ធ្វើឲ្យសម្ពាធឈាមរបស់គាត់នឹងឡើងខ្ពស់ដូច្នេះការប្រើប្រាស់អំបិលយើងត្រូវតែប្រយ័ត្នប្រយែងមែនទែនត្រូវកាត់បន្ថយក្នុងការប្រើអំបិលហ្នឹងកុំឲ្យលើសពី5ក្រាម1ស្លាបព្រាបាយ1ស្លាបព្រាកាហ្វេសំទោស1ស្លាបព្រាបាយគឺធ្ងន់ធ្ងរណាស់1ស្លាបព្រាបាយវាស្មើនឹង3ស្លាបព្រាកាហ្វេ
វាអាច3ឬក៏ចិត្ត4សុភាកាហ្វេគឺថាគុណនឹង3គុណ9ដូច្នេះអឺយើងត្រូវកាត់បន្ថយណាត្រូវចាំកាត់បន្ថយមិនមែនតមណាបងប្អូនជាពិសេសអ៊ំអ៊ំយល់ឲ្យច្បាស់យើងត្រូវកាត់បន្ថយក្នុងការប្រើប្រាស់នៅចិត្តប្រៃជាពិសេសគឺអំបិលអំបិលទឹកត្រីអស់ហ្នឹងអឺដូច្នេះក្នុងមួយថ្ងៃបានតែត្រឹម5ក្រាមទេអំបិលហ្នឹងហើយហើយមួយទៀតយើងតែងតែលើកទឹកចិត្តឲ្យបងប្អូនកាត់បន្ថយចិត្តស្គរចិត្តផ្អែមហ្នឹងហើយចិត្តផ្អែមដូច្នេះក្នុងមនុស្សពេញវ័យយើងធម្មតាគួរយកតាមដែលរបាយការណ៍របស់អង្គការសុខាភិបាលទៅដែរហ្នឹងគឺថាមិនឲ្យលើសពី20ក្រាមក្នុងមួយថ្ងៃទេណាអំបិលចិត្តស្គរដូច្នេះវាស្មើនឹង4ស្លាបព្រាកាហ្វេក្នុងមួយថ្ងៃត្រូវកែកាត់បន្ថយចិត្តស្គរដូច្នេះចិត្តស្គរយើងត្រឹមយើងត្រូវការណាចិត្តស្គរដើម្បីរាងកាយរបស់យើងយកមកចិញ្ចឹមខួរក្បាលឬក៏ជាប្រភពនៃធម៌ពលប៉ុន្តែយើងប្រើក្នុងចំនួនប៉ុណ្ណឹងបានន័យថាវាមិនច្រើនទេប៉ុន្តែដោយសារក្នុងចំណីអាហាររបស់យើងទាំងអស់នោះវាមានជាតិស្ករស្រាប់នៅក្នុងនឹងហើយដូច្នេះតាមរបាយការណ៍ផ្សេងទៀតគេបាននិយាយថាមនុស្សពេញវ័យដាច់ខាតមិនឲ្យលើសពី50ក្រាមក្នុងមួយថ្ងៃណាដូច្នេះអ្នកខ្លះយើងគិតទៅយើងប្រើមហូបក្នុងរយៈពេល3ពេលក្នុងមួយថ្ងៃហ្នឹងចំណោទៅលើសពី50ក្រាមដូច្នេះដាច់ខាតត្រូវតែឲ្យក្រោម50ក្រាមរបាយការណ៍មកទៀតប៉ុន្តែបើជាទូទៅយើងមនុស្សពេញវ័យរបស់យើងក្នុងត្រឹមតែ20ក្រាមចុះមកគឺថាគ្រប់គ្រាន់ហើយក្នុងមួយថ្ងៃវាមិនទទួលនៅហានិភ័យអីខ្ពស់ទេហ្នឹងហើយដូច្នេះការយល់របស់បងប្អូនគួរតែយល់លេខយ៉ាងម៉េចគឺយល់ឲ្យវាត្រឹមត្រូវជៀសវាងក្នុងការដែលយល់ច្រឡំយើងលើតើឲ្យវិជ្ជាមន្តប្រាប់ឲ្យយើងកាត់បន្ថយយើងតែបែរជាតមទៅវិញអាហ្នឹងជារឿងមួយដែលគ្រោះថ្នាក់ហើយធ្វើឲ្យរាងកាយរបស់យើងគឺវាពីមួយថ្ងៃទៅមួយថ្ងៃគឺកាន់តែធំថយចុះហ្នឹងហើយអាហ្នឹងផ្នែកហ្នឹងហើយតាមពិតទៅក្នុងជីវិតរស់នៅរបស់យើងហ្នឹងគឺថាការដែលយល់ច្រឡំហ្នឹងវាមានច្រើនណាស់ជាពិសេសក្នុងសង្គមយើងសប្តាហ៍នេះតាមដែលខ្ញុំពិនិត្យមើលទៅគឺថាដោយសារតាមរយៈនៃ social media ផ្សេងផ្សេងដែលដាក់ឡើងនៅតាមបណ្ដាញសង្គមហ្នឹងបងប្អូនមួយចំនួនគាត់គ្រាន់តែច្បិចយកពាក្យមួយឃ្លារបស់អ្នកដែលគេដាក់ឡើងមកហ្នឹងហើយយកមកប្រំប្រាត់នៅតាមជីវិតរស់នៅរបស់យើងហ្នឹងអាហ្នឹងគឺជាចំណុចមួយដែលយល់អត់បានគ្រប់ជ្រុងជ្រោយហើយយកមកប្រំប្រាត់នៅបានន័យថាយើងយល់ខុសហ្នឹងហើយហើយកាលណាដែលយើងយល់ខុសអាហ្នឹងគឺជាហានិភ័យមួយគ្រោះថ្នាក់ដល់រឿងដល់ជីវិតរស់នៅរបស់យើងឧទាហរណ៍ដូចជាខ្ញុំជ្រើសរើសយកនៅពាក្យមួយឃ្លាដូចក្នុងន័យថាធ្វើជាមនុស្សបើយើងចង់សម្រេចគោលដៅអ្វីមួយយើងមិនគួរតែស្ដាប់អ្នកនៅជំនួយខ្លួនយើងច្រើនពេកទេយើងមិនអាចសម្រេចនៅក្តីបំណងរបស់យើងទេយើងត្រូវតែសម្រួលចិត្តរបស់យើងធ្វើអ្វីឲ្យទៅតាមអ្វីដែលយើងចូលចិត្តយើងចង់ហ្នឹងហើយហ្នឹងយើងនឹងបានសម្រេចនៅក្តីបំណងរបស់យើងនឹងជោគជ័យហើយពាក្យមួយឃ្លាកន្លែងនេះគេមិនមែនខុសទេគឺថាបានន័យថាឲ្យយើងចង់ធ្វើអ្វីមួយយើងត្រូវតែសម្រួលចិត្តយើងឲ្យវាស្រួលហើយឲ្យវាមុតមមរក្សានៅទិសដៅឲ្យបានល្អគឺថាយើងធ្វើទៅគឺវានឹងជោគជ័យហើយអ្វីដែលយើងចូលចិត្តហ្នឹងហើយដូច្នេះអ្នកខ្លះស្ដាប់ឃ្លានឹងមិនច្បាស់បែជាគាត់ចង់ធ្វើអ្វីមួយគាត់ធ្វើដោយចិត្តគាត់ដោយសារគាត់ស្រឡាញ់គាត់អីចឹងគាត់មិនសួរនាំទៅអ្នកដែលមានបទពិសោធន៍ជំនាញខ្លួនគាត់ខ្លាចកណ្ដាលដែលសួរអ្នកដែលជំនាញខ្លួនទៅគេរារាំងឲ្យយើងមិនឲ្យយើងសម្រេចនូវក្តីបំណងរបស់យើងអានឹងធ្វើឲ្យរាំងស្ទះនៅគុកទឹះដៅរបស់គាត់នេះជាការមួយយល់ច្រឡំដូច្នេះគេមិនឲ្យយើងស្ដាប់នឹងយើងគួរតែពិចារណាឲ្យវាបានគ្រប់ជ្រុងជ្រោយយើង
មិនមែនថាយើងមិនដាច់ណាត់មិនឲ្យយើងស្ដាប់ទេណាយើងគួរស្ដាប់មនុស្សដែលយើងគួរស្ដាប់ហើយយើងមិនគួរស្ដាប់មនុស្សដែលយើងមិនគួរស្ដាប់ដូច្នេះអ្នកដែលឲ្យយោបល់របស់យើងនឹងវាមានពីរប្រភេទអ្នកខ្លះគេឲ្យយោបល់ក្នុងការនៃមួយរារាំងយើងមិនចង់ឲ្យយើងសម្រេចនៅក្តីបំណងរបស់យើងអាហ្នឹងជាបុគ្គលមួយយើងត្រូវការប្រើសតិរបស់យើងដើម្បីសុភវិនិច្ឆ័យហើយបុគ្គលមួយទៀតដោយសារគេមានបទពិសោធន៍គេចង់ចេះរំលែកនៅអ្វីដែលគេធ្លាប់ឆ្លងកាត់គេជួយឲ្យជាយោបល់របស់យើងអានឹងគឺជាមំងរអរបស់យើងរបស់គេយើងគួរតែមានសតិដើម្បីពិចារណាការឲ្យដល់គេនេះយើងគួរតែរកនៅគេហៅថា second opinion យោបល់អ្នកទី2ដើម្បីធ្វើអ្វីមួយដើម្បីចេញព្រោះថាអ្នកដែលគេធ្លាប់មានបទពិសោធន៍គេតែងតែធ្លាប់ឆ្លងកាត់អ្វីមួយដូច្នេះគេដឹងជាងយើងដូច្នេះយើងគួរតែពិភាក្សាដើម្បីរកយោបល់ទី2 second opinion ដើម្បីយើងឈានទៅដល់គោលដៅរបស់យើងដូច្នេះនៃអ្នកខ្លះគាត់អត់មានស្ដាប់អ្នកជំនាញខ្លួនឬក៏អ្នកដែលឲ្យយោបល់ល្អៗទៅគាត់ស្រាប់តែគាត់ធ្វើអ្វីមួយគាត់ធ្វើតាមតែនេះហ្នឹងចង់បញ្ចប់ទៅឧបសគ្គជាច្រើនអាចធ្វើឲ្យគាត់បរាជ័យក៏អាចថាបានដែរក្នុងជីវិតរបស់នៅខ្ញុំជួបប្រទះជាច្រើនដូច្នេះអ្នកដែលបរាជ័យដោយអផ្លាយតែពាក្យមួយម៉ាត់ហ្នឹងដោយសារការយល់ច្រឡំហ្នឹងគឺធ្វើឲ្យគាត់មានបញ្ហាក្នុងការកបរបររបស់គាត់ណាហ្នឹងហើយហើយដូចពាក្យមួយចំនួនទៀតតែងតែនិយាយថាអូបើសិនជារ៉ូស៊ីមិនបាច់ទៅរៀនធររៀនអាអីទេនាំតែរ៉ូស៊ីមិនបានទេរ៉ូស៊ីមិញនេះបើឡើយតែរៀនធររៀនអាទៅចូលវត្តចូលវាទៅទៅបោះបួសជាលោកទៅវាល្អជាងអញ្ចឹងនេះគឺជាការយល់ច្រឡំមួយនៅតានៅក្នុងសង្គមរបស់យើងហ្នឹងហើយគាត់នឹកស្មានថាការដែលយើងស្វែងយល់ចេះអំពីធម៌អាយល់អំពីធម៌ហ្នឹងទៅជារឿងឧបសគ្គមួយរារាំងក្នុងជីវិតរស់នៅរបស់យើងនេះគឺជាការយល់ច្រឡំមួយខុសខ្លាំងមែនទែនផ្ទុយទៅវិញការដែលយើងចេះយល់អំពីធម៌អាបានច្រើនយើងសិក្សាបានច្រើនធ្វើឲ្យយើងរឹងមាំពីខាងក្នុងសូម្បីតែយើងប្រកបមុខរបរអីក៏ធ្វើឲ្យយើងហ្នឹងគឺថាមានភាពរលូនជាងតាមដែលខ្ញុំសង្កេតមើលអ្នកដែលប្រកបមុខរបរដែលគាត់យល់អំពីធម៌អាច្រើនភាគច្រើនមុខរបររបស់គាត់នឹងច្រើនតែរលូនមិនមែនមានន័យថាចេះធម៌អាហ្នឹងដើម្បីយកទៅធម៌អាទៅបោកប្រាស់គេទេមិនមែនមានន័យចឹងទេបានន័យថាគាត់អាចគ្រប់គ្រងចិត្តរបស់គាត់បានគាត់ចេះផុតអំពីគេថាលោភៈគាត់ចេះតាមដានចិត្តរបស់គាត់កំពុងនៅក្នុងខណៈណាធ្វើឲ្យគាត់នឹងតាមដាននៅរាងកាយសតិរបស់គាត់នឹងរំលឹកគាត់ជារឿយរឿយឲ្យគាត់ធ្វើនៅអំពើល្អជារឿយរឿយហើយយើងតែងតែដឹងហើយថានៅលើលោកនេះមនុស្សទូទៅគេគ្រប់គ្រងនៅអំពើសុចរិតអំពើល្អដូច្នេះអំពើល្អទៅបីទៅដល់ទីណាក៏យើងតែងតែមានការគ្រប់គ្រងពីមនុស្សម្នាជំនាញខ្លួនយើងដែរដូច្នេះការដែលយើងប្រកបមុខរបរអ្វីមួយដែលយើងមានការថាសុចរិតភាពតែព្រះសម្មាសម្ពុទ្ធតែងតែលោកមានពុទ្ធិកាថាសម្មាអាជីវោគឺថាជាមុខរបរមួយដែលសុចរិតទៀងត្រង់គឺថាធ្វើឲ្យយើងនឹងគឺថាជោគជ័យជាប់ជារហូតហើយអ្នកមួយចំនួនដែលគាត់រលដែរដោយថាមានគេថាគំនិតមិនល្អបោកប្រាស់គេក្នុងការរស់នៅក្នុងការប្រកបរបរហ្នឹងគេហៅថាមច្ឆាអាជីវោនឹងហើយដូច្នេះទាំងអស់ហ្នឹងស្អីបើគាត់មានបានមែនប៉ុន្តែក្នុងរយៈពេលខ្លីមួយទេវានឹងមានបញ្ហាកើតឡើងហើយនឹងហើយដូច្នេះការដែលយល់ច្រឡំរបស់បងប្អូនមួយចំនួនដែលគិតដូចខ្ញុំនិយាយខាងលើហ្នឹងគឺជាការយល់ច្រឡំដូច្នេះយើងគួរតែនឹងហើយគួរតែសិក្សាឲ្យបានច្បាស់លាស់យើងមុននឹងប្រតិបត្តិអ្វីមួយយើងគួរតែសិក្សាឲ្យបានច្បាស់លាស់ហើយនឹងចាប់ផ្ដើមយកទៅអនុវត្តជៀសវាងក្នុងការយើងស្ដាប់យល់មានការពន់ច្រឡំអានឹងគឺថា
យើងដើរធ្លាក់ទឹកហើយហ្នឹងហើយដូច្នេះក្នុងคลิปមួយនេះខ្ញុំក៏គ្រាន់តែចង់ចែករំលែកប៉ុណ្ណឹងដើម្បីឲ្យបងប្អូនជៀសវាងក្នុងការដែលយល់ច្រឡំក្នុងការភ័ន្តច្រឡំយល់ច្រឡំពាក្យថាយល់ច្រឡំហ្នឹងគឺថាស្មើវាធ្ងន់ធ្ងរជាងដែលមិនយល់នឹងស៊ូកុំយល់បើសិនជាយល់យើងត្រូវយល់ឲ្យត្រូវហើយការដែលយល់ហ្នឹងយើងគួរតែស្វែងយកនៅអ្នកណាដែលឲ្យជាយោបល់របស់យើងហ្នឹងដែលយើងគួរតែទុកចិត្តបានហ្នឹងហើយហើយយើងគួរតែមានសតិរបស់យើងហ្នឹងឲ្យបានច្រើនបន្តិចក្នុងការសុភវិនិច្ឆ័យតើគេឲ្យយោបល់មកយើងហ្នឹងគឺជាការយល់ឲ្យយោបល់ត្រឹមត្រូវឬក៏ជាការឲ្យយោបល់ដែលមិនត្រឹមត្រូវហ្នឹងហើយដូច្នេះយើងមានតែយើងយើងធ្វើការសិក្សាក្នុងចិត្តរបស់យើងចម្រើននៅសតិរបស់យើងឲ្យបានច្រើនបន្តិចហ្នឹងហើយចម្រើននៅចំណេះដឹងយើងឲ្យបានច្រើនបន្តិចដើម្បីជៀសវាងក្នុងការយល់ច្រឡំណាហ្នឹងហើយអូខេខ្ញុំក៏គ្មានអីឲ្យវិញឆ្ងាយជាងហ្នឹងដែរគ្រាន់តែចង់ឲ្យបងប្អូនដាស់សតិបងប្អូនឲ្យមានការប្រុងប្រយ័ត្នក្នុងការយល់នៅអ្វីមួយហ្នឹងហើយសូមជម្រាបលាត្រឹមប៉ុណ្ណេះសូមអរគុណ។